សម្តេចហ៊ុនម៉ាណែតអំពាវនាវឲ្យស្ថាប័នតុលាការនិងស្ថាប័នអយ្យការយកចិត្តទុកដាក់ពិនិត្យនិងអនុវត្តច្បាប់លើករណីឃាតកម្មបង្កឡើងដោយជនល្មើសស្រីសេនាឲ្យបានត្រឹមត្រូវនិងស្នើឲ្យប្រជាពលរដ្ឋមានការទុកចិត្តលើប្រព័ន្ធយុត្តិធម៌កម្ពុជាសម្តេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃទី24ខែមិថុនាឆ្នាំ2024នេះតាមរយៈ Facebook ផ្លូវការបានបង្ហោះសារជុំវិញករណីឃាតកម្មដែលបង្កឡើងដោយជនល្មើសស្រីសេនាសម្តេចបានបញ្ជាក់ចំពោះករណីឃាតកម្មនេះបើទោះបីជារាជរដ្ឋាភិបាលមិនបានលូកដៃក្នុងកិច្ចការរបស់ស្ថាប័នតុលាការក៏ពិតមែនក៏សម្តេចសូមអំពាវនាវឲ្យស្ថាប័នតុលាការនិងស្ថាប័នអយ្យការយកចិត្តទុកដាក់ក្នុងការពិនិត្យនិងអនុវត្តច្បាប់លើករណីនេះឲ្យបានតឹងរ៉ឹងនិងម៉ឺងម៉ាត់និងឲ្យបានត្រឹមត្រូវទៅតាមច្បាប់ជាធរមានដើម្បីស្វែងរកយុត្តិធម៌ជូនជនរងគ្រោះនិងក្រុមគ្រួសារដោយគ្មានការអន្តរាគមន៍ណាមួយជាដាច់ខាតជាមួយគ្នានេះដែរសម្តេចអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់ទុកកិច្ចការនេះជូនស្ថាប័នអនុវត្តច្បាប់ដែលមានសមត្ថកិច្ចដើម្បីຈັດការនិងដោះស្រាយឲ្យបានត្រឹមត្រូវនិងយុត្តិធម៌ទៅតាមនីតិវិធីនិងច្បាប់ជាធរមានរបស់ព្រះរាជាណាចក្រកម្ពុជាសម្តេចបានស្នើឲ្យពលរដ្ឋមានការជឿទុកចិត្តលើប្រព័ន្ធយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាក្នុងការຈັດការនិងដោះស្រាយផ្ដាល់យុត្តិធម៌ឲ្យបានត្រឹមត្រូវចំពោះករណីឃាតកម្មនេះសម្តេចហ៊ុនម៉ាណែតបានបង្ហោះសារជូនជូនរំជាតិដែលមានខ្លឹមសារទាំងស្រុងដូចនេះថាជាដំបូងខ្ញុំសូមចូលរួមរំលែកទុកដល់ក្រុមក្រុមជាមួយនឹងគ្រួសារនៃប្អូនឡុងលីសុងនិងប្អូនខិនកញ្ញាដែលបានស្លាប់ដោយសារការបាញ់ប្រហារកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2024កន្លងទៅក្រោយពីកើតហេតុមានការជជែកវែកញែកពាក់ព័ន្ធទៅនឹងការកាត់ទោសជនល្មើសនៅក្នុងករណីដែលបាញ់ប្រហារនេះដោយមានការបង្ហាញក្តីកង្វល់និងបារម្ភខ្លាចជនល្មើសពុំត្រូវបានផ្ដន់ទោសឲ្យបានមើងម៉ាត់តាមផ្លូវច្បាប់ឬអាចមានការធានាឲ្យនៅក្រៅឃុំមិនប្រក្រតីរដ្ឋាភិបាលអាណត្តិទី7នៃរដ្ឋសភាបានយកចិត្តទុកដាក់ខ្ពស់ជាអន្តរភាពមួយដ៏សំខាន់ក្នុងការពង្រឹងនីតិរដ្ឋពិសេសការពង្រឹងអនុវត្តច្បាប់ដើម្បីធានាថារដ្ឋាសន្តិសុខសាធារណៈនិងសណ្ដាប់ធ្នាប់សង្គមក៏ដូចជាការដោះស្រាយបញ្ហានានាក្នុងសង្គមប្រកបដោយភាពត្រឹមត្រូវនិងយុត្តិធម៌ស្របតាមច្បាប់ជាធរមានដែលក្នុងនោះក៏រួមមានការពង្រឹងទំនួលខុសត្រូវចំពោះមុខច្បាប់របស់ជនល្មើសនិងការអនុវត្តច្បាប់តឹងរ៉ឹងលើជនប្រព្រឹត្តបទល្មើសជាពិសេសជនដែលបង្កឲ្យបាត់បង់អាយុជីវិតអ្នកដទៃកន្លងទៅក៏មានចំណាត់ការយ៉ាងតឹងរ៉ឹងលើជនបង្កគ្រោះថ្នាក់ចរាចរណ៍ដែលស្ថិតនៅក្នុងស្ថានភាពស្រវឹងនិងបង្កឲ្យបាត់បង់អាយុជីវិតអ្នកដទៃដោយបានអនុវត្តច្បាប់ឬគ្មានការយកយល់គ្មានការលើកលែងឬអន្តរាគមន៍ណាមួយឡើយដូច្នេះផងដែរចំពោះករណីឃាតកម្មនេះបើទោះបីជារាជរដ្ឋាភិបាលមិនបានលូកដៃចូលក្នុងកិច្ចការរបស់ស្ថាប័នតុលាការក៏ដោយក៏ខ្ញុំសូមអំពាវនាវឲ្យស្ថាប័នតុលាការនិងស្ថាប័នអយ្យការយកចិត្តទុកដាក់ក្នុងការពិនិត្យនិងអនុវត្តច្បាប់លើករណីនេះឲ្យបានត្រឹមត្រូវឲ្យបានតឹងរ៉ឹងនិងម៉ឺងម៉ាត់និងឲ្យបានត្រឹមត្រូវទៅតាមច្បាប់ជាធរមានដើម្បីស្វែងរកយុត្តិធម៌ជូនជនរងគ្រោះនិងក្រុមគ្រួសារដោយគ្មានអន្តរាគមន៍ពីខាងណាជាដាច់ខាតខ្ញុំសូមអរគុណដល់ប្រជាពលរដ្ឋទាំងអស់ដែលបានបង្ហាញនូវសតិចិត្តវែកញែកក្នុងរឿងនេះហើយក៏សូមអំពាវនាវឲ្យបងប្អូនទាំងអស់ដើម្បីទុកកិច្ចការនេះជូនស្ថាប័នអនុវត្តច្បាប់ដែលមានសមត្ថកិច្ចដើម្បីចាត់ការនិងដោះស្រាយករណីនេះឲ្យបានត្រឹមត្រូវនិងយុត្តិធម៌ទៅតាមនីតិវិធីនិងច្បាប់ជាធរមានរបស់ប្រជាណាចក្រកម្ពុជាខ្ញុំក៏សូមឲ្យពលរដ្ឋមានការជឿទុកចិត្តលើប្រព័ន្ធយុត្តិធម៌ក្នុងប្រទេសកម្ពុជាក្នុងការចាត់ការនិងដោះស្រាយផ្ដាល់យុត្តិធម៌ឲ្យបានត្រឹមត្រូវចំពោះករណីនេះ
នៅពេលត្រឡប់មកដល់កម្ពុជាវិញបន្ទាប់ពីបំពេញទស្សនកិច្ចជាផ្លូវការនៅប្រទេសសិង្ហបុរីខ្ញុំបានក្រាបបង្គំទូលថ្វាយព្រះមហាក្សត្រដើម្បីបញ្ចប់ក្រមងារអង្គញារបស់លោកស្រីសេនាកាលពីថ្ងៃទី20មិថុនាឆ្នាំ2024ហើយចាប់តាំងពីថ្ងៃកើតហេតុនោះមកខ្ញុំបានចេញបទបញ្ជាឲ្យសមាជិកពាក់ព័ន្ធក៏ដូចជាប្រគល់ភារកិច្ចជូនអាយដាមកើតរដ្ឋឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុត្តិធម៌បន្តតាមដានដោយយកចិត្តទុកដាក់លើការអនុវត្តច្បាប់ចំពោះករណីនេះដើម្បីធានាថាច្បាប់ត្រូវបានអនុវត្តដោយតឹងរឹងម៉ឺងម៉ាត់និងដោយត្រឹមត្រូវទៅតាមខ្លឹមសារនៃច្បាប់ក្នុងការអនុវត្តយុត្តិធម៌ដល់ជនរងគ្រោះនិងក្រុមគ្រួសារបាទព្រឹទ្ធសភាគោរពរាប់អានបាទនេះគឺជាប្រសាសន៍របស់សម្តេចធិបតីហ៊ុនម៉ាណែតពាក់ព័ន្ធទៅនឹងករណីឃាតកម្មដែលបង្កឡើងដោយបុគ្គលស្រីសីណាបាទដោយក្នុងនោះគឺសម្តេចបានបញ្ជាក់ហើយថាជនបង្កដែលធ្វើឲ្យបាត់បង់អាយុជីវិតអ្នកដទៃគឺត្រូវតែអនុវត្តទៅតាមច្បាប់ដោយគ្មានការយោគយល់គ្មានការលើកលែងឬក៏មានអន្តរាគមន៍ណាមួយនោះឡើយអញ្ចឹងហើយគឺករណីនេះច្បាស់ណាស់ថាជនដែលប្រព្រឹត្តនៅអំពើដ៏ឃោរឃៅគឺត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់ឲ្យខាងតែបានហើយច្បាប់នឹងមានការដាក់ទោសទណ្ឌឲ្យស័ក្តិសមទៅនឹងកំហុសរបស់ខ្លួនផងដែរ